ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ JBL ស៊ូរូមទំនប់ផ្សាយលីវីដេអូនេះគឺខ្ញុំចង់បង្ហាញអំពីឈុត Karaoke JBL MTS 12 បាទអញ្ចឹងខ្ញុំសូមរៀបរាប់ចំណុចខ្លះៗទៅលើធុងបាស់ MTS 12 នេះ JBL MTS 12 គឺវាមានទំហំ Overlay 3 ទឹកបាទហើយចំពោះកម្លាំងវ៉ាត់របស់ MTS 12 គឺរហូតដល់ 1600 វ៉ាត់ peak បាទចំពោះគុណភាពសំឡេងរបស់ JBL MTS 12 គឺសំឡេងរបស់វាគឺលឺថ្លាច្បាស់ហើយសំឡេងនៃការបបាក់គឺធ្ងន់បាទបងប្អូនអាចយកឈុតនេះទៅប្រើបានជាលក្ខណៈគ្រួសារក៏បានបងប្អូនយកទៅប្រើជាអាជីវកម្មក៏បានបាទបាទចំពោះ system ដែលប្រើនៅក្នុងឈុតJBL MTS12នេះគឺមានក្បាលមីក្រូហ្វូន AKG បាទKM208Echo JBL KH108ហើយនិង Ampli XLI 2500បាទ ជាមួយនឹង touch screen ដែលមានទំហំ 2TB ដែលផ្ទុកបទចម្រៀងនៅក្នុងស្រាប់ហើយចំពោះ touch screen នេះក៏បងប្អូនអាចយកទៅប្រើបាទភ្ជាប់ Wi-Fi ប្រើ YouTube បានដូចគ្នាបាទហើយចម្រៀងនៅក្នុងនឹងរបស់វាស្រាប់ក៏មានបាទបងប្អូនអាចជ្រើសរើសយកភ្ជាប់ Wi-Fi ដើម្បីចូលទៅកាន់ YouTube រកនៅបទចម្រៀងថ្មីៗក៏បានបាទតម្លៃឈុត Karaoke MTS 12 មានតម្លៃ 2449 ដុល្លារ បើសិនជាបងប្អូនចង់មកសាកសម្លេងផ្ទាល់បងប្អូនអាចមកកាន់ JBL showroom ទូមុខផ្សាយលីបានឬក៏បងប្អូនតាក់ទងតាមរយៈលេខទូរស័ព្ទ 098 767 448 បាទហើយមួយខ្សែទៀត 017 767 447 បាទអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយៗទៀត សូមសន្យាមិនឲ្យចង្អោ